របៀបក្នុងការផ្សំចំណីមួនលក្ខណៈគ្រួសារដែលការផ្សំនេះយើងប្រើចំណីធម្មជាតិសុទ្ធហើយតតងជាមួយការផ្សំយើងប្រើដើមទុនតិចហើយមានដាស៊ីមានសុខភាពល្អធំធាត់លឿនហើយមានដាស៊ីមានរំពេញពេញបងប្អូនបាននិយាយពីសាច់វិញគឺសាច់ផ្អែមឆ្ងាញ់បងប្អូនអញ្ចឹងតតងជាមួយចំណីនេះគឺល្អមែនតើហើយសម្រាប់វត្ថុធាតុដើមបងប្អូនអាចរកទិញខ្លួនឯងបានឬក៏វត្ថុធាតុដើមមួយចំនួនបងប្អូនអាចធ្វើខ្លួនឯងបានហើយសម្រាប់ចំណីនេះដែរតាមបទពិសោធន៍របស់ខ្ញុំមនដាស៊ីគឺមិនមានបញ្ហាដូចរាគទេហើយបញ្ហាអត់លាយគេក៏អត់ជួបដែរបងប្អូនតតងជាមួយនឹងការលាយចំណីនេះគឺយើងចំណាយដើមទុនតិចមែនតើបើនិយាយទៅក្នុង1គីឡូយើងចំណាយក្រោម1000រៀលអញ្ចឹងតតងជាមួយនឹងវត្ថុធាតុដើមបងប្អូនទី1គឺយើងមានពោតក្រហមមានយើងប្រើពោតក្រហមចំនួន3កែវនេះបងប្អូនណា3កែវនេះហើយបន្តមកទៀតប្រភេទបាយក្រៀមនេះពេលដែលយើងស្រោះហើយនេះពេលដែលរីកហើយយើងដាក់8កែវនេះហើយបន្តមកទៀតយើងប្រើម្សៅស្មៅបងប្អូនម្សៅស្មៅនេះយើងលាយជាមួយនឹងម្សៅស្មៅយើងប្រើ8កែវហើយបន្តមកទៀតកទុះយើងប្រើ2កែវអញ្ចឹងតតងជាមួយនឹងវត្ថុធាតុដើមដែលប្រើម្សៅស្មៅនេះគឺយើងកាត់បន្ថយចំណាយបានច្រើនណាស់បងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលដាំអាសូឡាមានលទ្ធភាពដាំអាសូឡាយើងដាំអាសូឡាទៅប៉ុន្តែបើសិនជាបងប្អូនអត់មានលទ្ធភាពដាំអាសូឡាទេបងប្អូនអាចប្រើម្សៅស្មៅបានហើយបន្តមកទៀតយើងប្រើម្សៅខ្យងលាយជាមួយនឹងសណ្ដែកសៀងកាកសណ្ដែកសៀងម្សៅខ្យងជាមួយនឹងម្សៅសណ្ដែកសៀងមួយមុខ2កែវកន្លះបងប្អូនអញ្ចឹងទៅអស់5កែវចឹងយកបានថ្នាំគីឡូទេបងប្អូនយើងប្រើកែវជ័រនេះបោះណានេះបងប្អូនជាប់ពោះទៅហើយបន្តមកទៀតម្សៅត្រីយើងប្រើ2កែវបងប្អូនណាម្សៅត្រីយើងអាចធ្វើខ្លួនឯងបានម្សៅខ្យងយើងធ្វើខ្លួនឯងបានម្សៅសដាច់សៀងក៏យើងអាចធ្វើខ្លួនឯងបានជាយើងធ្វើខ្លួនឯងទេបងប្អូនដើម្បីឲ្យច្នៃដំតន្តិចហើយបន្តមកទៀតនេះបងប្អូនម្សៅវីតាមីនយើងប្រើទឹកលើខ្វះ3លីត្រទៅហើយម្សៅវីតាមីនសម្រាប់ម្សៅវីតាមីនយើងប្រើចំនួន1ខាំអញ្ចឹងតើតោងជាមួយម្សៅវីតាមីននេះគឺយើងប្រើវីតាមីន E លាយជាមួយវីតាណាលាយជាមួយម្សៅប្រឡីហើយនិងម្សៅរមៀតអញ្ចឹងយើងប្រើពពួកវីតាមីននេះដើម្បីជួយឲ្យកូនមាន់ឬក៏មាន់សាច់ដែលយើងចិញ្ចឹមហ្នឹងមានសុខភាពល្អរឹងមាំអត់មាន stress ជាពិសេសខែភ្លៀងនេះមកបងប្អូនយើងប្រើទៅហើយបន្តមកទៀតយើងដាក់អំបិលលើខ្វះ3ទៅ4ស្លាបព្រាបាយហើយបន្តបន្តទៀតយើងប្រើប្រូបីយូទិកបងប្អូនអញ្ចឹងប្រូបីយូទិកនេះជួយច្រើនបងប្អូនណាជួយជាពិសេសគឺប្រព័ន្ធរំលាយអាហារហើយនឹងបញ្ហាអត់រលីគេសម្រាប់ប្រូបីយូទិកយើងដាក់លើខ្វះ5គម្របដបបងប្អូននេះយើងដាក់ប្រហែលទៀតដោយសារដៃតាមមកខាងពិបាកអង្ការណាតំទឹកគោឲ្យសុខបងប្អូនហើយបន្តមកទៀតយើងចាក់ចូលក្នុងចំណីដែលយើងលាយមកបងប្អូនចំណីនេះបងប្អូនចង់ឲ្យមន់ស៊ីស្រស់ក៏បានបងប្អូនចង់ផ្អាប់ក៏បានបងប្អូនចង់វាយក្របក៏បានអ្នកបងប្អូនហើយបន្តមកទៀតច្របល់ឲ្យសមបងប្អូនចឹងចំណីនេះ
បើនិយាយទៅចំណាយក្រម1000នេះដោយសារយើងប្រើម្សៅស្មៅយ៉ាងច្រើនម្សៅស្មៅបើនិយាយទៅ1គីឡូលុខ្វះ200ហ្នឹងបងប្អូនម្សៅស្មៅហើយបាយក្តាំងបើយើងទិញកន្លែងគេបោះដុំ1គីឡូលុខ្វះ800ប៉ុន្តែបើយើងទិញក្រាស់អាច1000ជាងបងប្អូនទិញកន្លែងគេលក់កន្លែងឈ្មោះកណ្ដាលឬក៏កន្លែងគេលក់ចំណីហៀងខ្លាញ់តិចហើយម្សៅម្សៅពោតលុខ្វះ1គីឡូ800បើសិនជាយើងទិញគេអាច1000ជាងបងប្អូនម្សៅពោតយើងទិញខ្លួនឯងទៅយើងជាយទិញពីកសិករបងប្អូនហើយយកមកហាលកិនទុកខ្លួនឯងទៅហើយម្សៅខ្យងម្សៅខ្យងយើងធ្វើខ្លួនឯងបានម្សៅខ្យងយើងអាចចិញ្ចឹមក៏បានយើងអាចទិញប្រភេទខ្យងយួនខ្យងថៃយកមកធ្វើជាម្សៅខ្យងក៏បានចឹងតើតោជាមួយនឹងការធ្វើម្សៅខ្យងខ្ញុំបានបង្ហាញណាការធ្វើម្សៅខ្យងការធ្វើម្សៅត្រីខ្ញុំបានបង្ហាញហើយបងប្អូនអាចចូលមើលមេរៀនបានចាំបងប្អូនបងប្អូនច្បល់ឲ្យសមតើចាំបងប្អូនតតងជាមួយនឹងចំណីនេះបងប្អូនអាចផ្ដល់ឲ្យមេមន់ស៊ីក៏បានបើសិនជាបងប្អូនផ្ដល់ទៅលើមេមន់បងប្អូនអាចថែមជាប្រភេទចំណីក្របចំណីមន់ពង 30% ឬក៏ 20% បងប្អូនហើយបើសិនជាបងប្អូនផ្ដល់ទៅលើមន់សាច់បងប្អូនមិនប្រើចំណីបាយក៏បានហើយបើសិនជាបងប្អូនចង់ថែមបងប្អូនអាចថែមចំណីដែរត្រឹមតែ 20% បានហើយសម្រាប់ចំណីនេះដែរបងប្អូនអាចប្រើទៅលើកូនមន់ចាប់ពីអាយុ45ថ្ងៃឡើងអញ្ចឹងកូនមន់ពីតូចរហូតដល់អាយុ40ថ្ងៃបងប្អូនអាចប្រើចំណីនេះលាយជាមួយចំណីបាយ 50-50% ទាំងចំណីនេះ 50% ចំណីបាយ 50% ហើយនៅពេលដែលកូនមន់អាយុ45ថ្ងៃហើយបងប្អូនអាចប្រើចំណីវិសិតបានអញ្ចឹងតកតងជាមួយនឹងការធំធាត់ខ្ញុំតែឲ្យបងប្អូនធំធាត់លឿនហើយរោមពេញល្អហើយតកតងជាមួយសាច់វិញគឺបានឆ្ងាញ់ហើយជុំបងប្អូនតកតងជាមួយនឹងចំណីមន់មានច្រើនប្រភេទណាស់បងប្អូនណាអ្វីដែលខ្ញុំបានបរិញ្ញាបងប្អូនពីមុនមកមិនមែនថាប្រាប់បានទេណាប្រាប់បានដូចគ្នាគាត់ថាសម្រាប់ចំណីនេះគឺជាចំណីដែលខ្ញុំទៅតែរកឃើញទៀតទៀតដែលខ្ញុំតែបានឃើញជាក់ស្ដែងផ្ទាល់5 6ខែនេះអញ្ចឹងចំណីនេះឯងបានខ្ញុំឲ្យបងប្អូនរៀននៅក្នុងក្រុមគម្រៀនតាមសភៅចាំបើសិនជាបងប្អូនមើលតាមសភៅគឺពេលដែលមានមេរៀនថ្មីដែលខ្ញុំអាប់ដេតបងប្អូនអត់ដឹងទេបងប្អូនតាមអត់ទាន់ទេចឹងតកតងជាមួយនឹងការរៀនបងប្អូនត្រូវតាមដានតាមក្រុមអ្វីដែលថ្មីថ្មីខ្ញុំនឹងតម្លាក់ចូលទៅក្នុងក្រុមចាំបងប្អូនតកតងជាមួយនឹងការធ្វើកសិកម្មនេះយើងអាចធ្វើដដែលដដែលបានទេបងប្អូនសម័យកាន់តែជឿនលឿនមួយឆ្នាំទៅមួយឆ្នាំអ្វីៗទាំងអស់ប្រែប្រួលអញ្ចឹងយើងត្រូវរៀនឲ្យច្រើនយើងត្រូវធ្វើអ្វីដែលថ្មីថ្មីឲ្យច្រើនដើម្បីការរីកចម្រើនក្នុងការធ្វើកសិកម្មបើមិនជាយើងអត់ប្រកអាប់ដេតទេយើងធ្វើតែអ្វីៗដែលចាស់ចាស់ក្នុងការធ្វើកសិកម្មយើងតាមទីអត់តាន់ទេបងប្អូន